សួស្តីប្រិមត្តបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Channel Tech នៃកំសាន្តអូខេវើត្រឡប់សារជាថ្មីទៀតមកកាន់ Channel Tech នៃកំសាន្តចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញប្រិមត្តបងប្អូនអរគ្នាតើតើនឹងកលឹះក្នុងការ clean ឬក៏យើងសម្អាតនៅ file ដែលអត់ប្រយោជន៍នៅលើ computer របស់យើងអញ្ចឹងបងប្អូនដែលគាត់ប្រើប្រាស់នៅកម្មវិធី Windows Microsoft គឺបងប្អូនតែងតែដឹងហើយសម្រាប់ពួក Windows គឺយើងកាន់តែប្រើយូរទៅគឺវាកាន់តែយឺតទៅអញ្ចឹងបញ្ហាមួយចំនួនដែលបងប្អូនត្រូវដោះស្រាយដើម្បីធ្វើឲ្យកុំព្យូទ័រទាំងដើរលឿនគឺបងប្អូនត្រូវតែមើលវីដេអូនេះអូខេតោះចាប់ផ្ដើមមួយខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងមកខ្ញុំបង្ហាញទៅតូននឹងកលឺនេះសូមបងប្អូនអរគ្នាsubscribe នៅ channel ខ្ញុំបាទផងដើម្បីទទួលបានវីដេអូថ្មីពី channel ខ្ញុំបាទអូខេហើយសម្រាប់បងប្អូនដែលគាត់មានបញ្ហាដែលកំពុងតែមានបញ្ហាតទៅនឹងកុំព្យូទ័ររបស់គាត់ដែលវាមានបញ្ហាដើរយឺតវាដើរអត់សូវ smooth អញ្ចឹងបងប្អូនអាចសាកល្បងតាមវិធីរបស់ខ្ញុំបានអញ្ចឹងសម្រាប់កុំព្យូទ័រដើរយឺតគឺខ្ញុំធ្លាប់បានធ្វើវីដេអូមុនម្ដងដែរគឺសម្រាប់ក្នុងការបិទនៅមុខងារ start up ឬក៏មុខងារមួយចំនួនទៀតដែលនៅក្នុងកុំព្យូទ័រហ្នឹងដែលបងប្អូនអរគ្នាគួរតែធ្វើហ្នឹងបងប្អូនអាច check ជាមួយនឹងវីដេអូបន្ថែមតែសម្រាប់ថ្ងៃនេះដែរគឺខ្ញុំនឹងប្រាប់តទៅនឹងវិធីក្នុងការសម្អាតនៅ file មួយចំនួនដែលវាអត់ប្រយោជន៍ហើយបងប្អូនអាចធ្វើការបិទវាបានអូខេតោះចាប់ដើមមួយខ្ញុំអញ្ចឹងជំហានមុនដំបូងគឺខ្ញុំចង់ឲ្យបងប្អូនអរគ្នាសម្រាប់អ្នកដែលគាត់ចាស់ហ្នឹងគឺធ្វើការ optimize នៅ drive របស់បងប្អូនអញ្ចឹងដើម្បី optimize គឺបងប្អូនចូលមកកាន់ file explorer របស់យើងហើយយើងធ្វើការ select នៅ drive មួយអញ្ចឹងសម្រាប់ computer របស់ខ្ញុំនេះគឺវាអត់សូវមានកាកសំណល់ឬក៏ file អបប្រយោជន៍អីទេដោយសារតែខ្ញុំទើបតែប្រើអត់តមកមួយឆ្នាំខ្ញុំតែទិញអញ្ចឹងណាអូខេអញ្ចឹងសម្រាប់បងប្អូនគឺអាចធ្វើដូចគ្នាទេបងប្អូនចូលកន្លែងហ្នឹងមកហើយបន្តមកទៀតបងប្អូន right click លើ drive C អញ្ចឹង drive C គឺវាសំខាន់ដោយសារតែវាជា file ដែលដាក់នៅកម្មវិធីនៅក្នុងហ្នឹងណាការកម្មវិធី Windows របស់យើងដាក់ក្នុងហ្នឹងឬនឹងកម្មវិធីផ្សេងទៀតគឺវានៅក្នុងដែរអញ្ចឹងវាបង្កើន space អញ្ចឹងបងប្អូនចុចពាក្យ propertyបន្តមកបងប្អូនអរគ្នាចុចពាក្យ tool បន្តមកបងប្អូនធ្វើការ optimize យើងចុចលើ optimize កន្លែងហ្នឹងមកបន្តមកគឺបងប្អូនត្រូវតែធ្វើការ check នៅ optimize អញ្ចឹងសម្រាប់អានេះគឺវាអត់តម្រូវយើង optimize ទេអញ្ចឹងបើសិនជាយើងចង់បើសិនជាវាមានករណីឲ្យយើង optimize នៅ drive របស់យើងគឺវានឹង load ឯងវា load ពីពេលណាអញ្ចឹងគឺវានឹង load ថ្ងៃនៅកន្លែងហ្នឹងមកអញ្ចឹងយើងអាចធ្វើការ optimize របស់វាទៅហើយសម្រាប់អានេះដែរគឺវានឹងធ្វើការ analyze ទៅលើ drive ហ្នឹងតើវាធ្វើការoptimize ឬក៏អត់អញ្ចឹងសង្ឃឹមនៅកន្លែងហ្នឹងបងប្អូនយល់អញ្ចឹងបន្ទាប់ពីវា analyze ចប់គឺបងប្អូនអាចធ្វើការ optimize វានៅកន្លែងនេះមកអូខេអញ្ចឹងសម្រាប់កលឿននេះគឺយើងចូលមកទៀតហើយសម្រាប់ចំណុចទី2គឺបងប្អូនត្រូវតែធ្វើការចូលសម្អាតនៅ file មួយទៀតអញ្ចឹងសម្អាតនៅ file មួយទៀតគឺបងប្អូនអរគ្នាចូលមកកន្លែង key window plus ជាមួយនឹង run បន្តមកទៀតគឺបងប្អូនអរគ្នាត្រូវវាយពី prefix យើងចូលមកអូខេខ្ញុំវាយខុសហើយសុំម្ដងទៀតខ្ញុំសុំបើក file បន្តិចខ្ញុំភ្លេចពាក្យអូខេគឺបងប្អូនវាយនេះ prefix ខ្ញុំភ្លេចហើយគឺបងប្អូនផាសវាចូលមកគឺបងប្អូនវាយពាក្យ prefix ហ្នឹងហើយបន្តមកបងប្អូនអរគ្នាផាសចូលមកហើយបងប្អូនអរគ្នាត្រូវធ្វើការរងចាំព្រោះវាកំពុងតែបើកនៅ file ដែលអត់ប្រយោជន៍ហ្នឹងហើយបើសិនជាវាចេញករណីចេះគឺបងប្អូនអរគ្នាត្រូវតែធ្វើការ continue វាបងប្អូនអរគ្នាត្រូវរងចាំព្រោះវាកំពុងតែធ្វើការ search និងស្វែងរកនៅ file អត់ប្រយោជន៍អូខេនេះគឺជា file ដែលអត់ប្រយោជន៍នៅកម្មវិធីដែលវាស៊ី space នៅកុំព្យូទ័ររបស់យើងហើយវាមិនដាច់កុំព្យូទ័រយើងដែរយឺតអញ្ចឹងបងប្អូនអរគ្នា delete វាចោលមកបងប្អូនចុចចឹងមកអូខេអញ្ចឹងមាន file ខ្លះគឺបងប្អូនអត់អាច delete បានទេអញ្ចឹងចុច skip នេះទៅអូខេអញ្ចឹងជំហានទី2គឺរួចរាល់អញ្ចឹងជំហានទី3គឺបងប្អូនអរគ្នាត្រូវតែធ្វើការលុបនៅកន្លែង recycle bin ហ្នឹងព្រោះមានកម្មវិធីជាច្រើនដែលបងប្អូនបានធ្វើការលុបវាប៉ុន្តែគឺវាអត់លុបបានលុប 100% ទេគឺវានៅជាប់នៅក្នុង drive C ដែរអូខេអញ្ចឹងដើម្បីឲ្យបងប្អូនអរគ្នាធ្វើការងាយស្រួលក្នុងការ recovery ពី
recycle bin ហ្នឹងពីធុងសញ្ញារបស់យើងអញ្ចឹងយើងទៅធ្វើការ delete វាចោលដើម្បីឲ្យកុំព្យូទ័រយើងដើរ smooth ហើយវាចំណេញ space នៃកុំព្យូទ័ររបស់យើងអូខេយើងចុច delete អស់ហើយយើងចុច delete យើងធម្មតាមកបន្ទាប់មកយើងចុចធ្វើការ delete យើងមកពឹងអូខេអញ្ចឹងគឺវាលុបស្អាតហ្នឹងអញ្ចឹងវាចំណេញ space របស់យើងហើយជំហានបន្តមកទៀតគឺបងប្អូនត្រូវទៅចូលមកកាន់ file មួយទៀតដែលវាសំខាន់ដែរបងប្អូនចូលមកកាន់ key Windows ហើយបងប្អូនអរគ្នាថាពាក្យtemp គឺយើងចុចនេះមកហើយអក្សរ P បន្តមកបងប្អូនធ្វើការ enter នេះគឺជា file ដែលអត់ប្រយោជន៍ដែរអញ្ចឹងបងប្អូនអរគ្នា delete វាចោលអស់ទៅយើងធ្វើការចុច delete វា continue ហើយបងប្អូន select វាអញ្ចឹងមកយើងដាក់អូខេយើងចុចអញ្ចឹងមកពឹងអូខេអញ្ចឹងបន្ទាប់ពីបងប្អូនបានធ្វើការ check មកអស់ហើយគឺបងប្អូនអរគ្នាត្រូវតែចូលមកកាន់ key មួយទៀត key window របស់ flash មកអក្សរ O ដើម្បីចូល key run ហើយបន្តមកទៀតគឺបងប្អូនអរគ្នាត្រូវវាយភាគរយហើយវាយ temp ហើយបងប្អូនវាយភាគរយទៀតអូខេចុចចឹងមកហើយបងប្អូនចុច enter ហើយនេះគឺជា file វាហើយបន្តមកបងប្អូនចុច delete all ដែរមកយើងចុចដើម្បីធ្វើការសម្អាតវា delete វាចោលទៅអូខេចឹងបន្ទាប់ពីបងប្អូនបានធ្វើការ delete វាអស់ហើយគឺអ្វីដែលបងប្អូនត្រូវធ្វើបន្តទៀតគឺបងប្អូនត្រូវតែធ្វើការសម្អាតនៅ drive អញ្ចឹងបន្ទាប់ពីបងប្អូនបានធ្វើការ optimize នៅ drive របស់យើងហើយជាស្រេចគឺ drive របស់យើងអញ្ចឹងបងប្អូនត្រូវតែធ្វើការសម្អាតនៅ drive របស់យើងបើថាយើងមាន drive C ឬក៏ drive D អីយើងធ្វើការសម្អាតវាបានគឺបងប្អូនមកចូលកន្លែងនេះមកហើយបន្តមកបងប្អូនធ្វើការ search បងប្អូនវាយ this clean up បងប្អូនចូលកន្លែងហ្នឹងមកឬក៏បងប្អូនប្រើពួក keyword ក៏បានដែរអញ្ចឹងបន្តមកកន្លែងនេះគឺវានឹងឲ្យបងប្អូនតើបងប្អូនទាំងអស់គ្នាចង់ធ្វើការសម្អាតនៅ drive មួយណាថាខ្ញុំចង់សម្អាតនៅ drive C អញ្ចឹងបងប្អូនចុចលើ drive C បើសិនជាបងប្អូនចង់សម្អាតលើ drive D យើងចុចលើ volume ហ្នឹងមកអូខេតែខ្ញុំសម្អាតលើ drive C យើងចុច OK ហើយបន្តមកគឺវានឹងធ្វើការបងប្អូនធ្វើការ select អញ្ចឹងដោយសារតែកុំព្យូទ័ររបស់ខ្ញុំអាសាសម្អាតអញ្ចឹងគឺវាអត់មានអីច្រើនទេគឺវាតិចទេបងប្អូនឃើញហើយសម្រាប់អាហ្នឹងដែរគឺវាអាចយូរឬក៏យឺតគឺវាអាស្រ័យទៅលើកុំព្យូទ័ររបស់បងប្អូនហើយចំនួន space ដែលអត់ប្រយោជន៍គឺវាស៊ីកុំព្យូទ័ររបស់ខ្ញុំ 2.37 GB 2G ជាងណាអូខេអញ្ចឹងបងប្អូនចុច clean up ហ្នឹងមកយើងធ្វើចំរយៈច្រឡំណាអូខេឥឡូវវាកំពុងតែធ្វើការសម្អាតហើយអញ្ចឹងខ្ញុំបញ្ជាក់ថាយឺតលឿនគឺវាអាស្រ័យទៅលើកុំព្យូទ័របងប្អូនអញ្ចឹងបើសិនជាកុំព្យូទ័របងប្អូនចាស់ហើយបងប្អូនមិនដែលសម្អាតវាគឺវាអាចនឹងយូរដែលវាចំណាយពេលយូរអញ្ចឹងបងប្អូនអរគ្នាត្រូវតែធ្វើការសម្អាតវាហើយយើងដោតថ្មវាចោលអញ្ចឹងទៅព្រោះដែលតាមខ្ញុំដឹងបបិសាប់របស់ខ្ញុំគឺមានកុំព្យូទ័រខ្លះគឺវាធ្វើការសម្អាតរយៈពេលទៅដល់1 ម៉ោងជាងដោយសារតែយើងអត់ដែលសម្អាតវាអញ្ចឹងគឺវាធ្វើការយូរមែនទែនក្នុងការសម្អាតនៅនេះវានេះអូខេអញ្ចឹងបន្ទាប់ពីយើងបានធ្វើការ this clean up នៅ drive របស់យើងហើយគឺបងប្អូនអរគ្នាត្រូវតែធ្វើការចូលមកកាន់មុខងារមួយទៀតគឺវាសំខាន់ណាគឺបងប្អូនត្រូវធ្វើការ uninstall ណាគឺយើងត្រូវតែធ្វើការ uninstall នៅមុខងារមួយចំនួនគឺសម្រាប់ខ្ញុំចូលមុខងារ uninstall គឺខ្ញុំចូលកន្លែងនេះហើយបន្តមកយើងចូល uninstall change អញ្ចឹងមានន័យថាកន្លែងហ្នឹងគឺបងប្អូនដើម្បីឲ្យកុំព្យូទ័របងប្អូនគឺបងប្អូនត្រូវតែមើលកម្មវិធីណាខ្លះដែលបងប្អូនដែលអត់ប្រើមានន័យថាយើងអត់សូវប្រើឬក៏យើងមិនដែលប្រើសោះដែលវាមានទំហំធំហើយយើងបានធ្វើការ download ហ្នឹងគឺបងប្អូនuninstall វាចោលទៅយើងធ្វើការ uninstall កន្លែងហ្នឹងទៅគឺបានហើយសម្រាប់កម្មវិធីដ៏ប្រយោជន៍អញ្ចឹងបងប្អូនមិនគួរតែទុកនៅកម្មវិធីច្រើនទេអូខេអញ្ចឹងសម្រាប់កម្មវិធីមុខងារ start up អីគឺខ្ញុំអត់បង្ហាញទេគឺខ្ញុំបានធ្លាប់បង្ហាញច្រើននេះសម្រាប់អ្នកដែលគាត់មើលហ្នឹងគឺខ្ញុំបានប្រាប់ច្រើនអានេះជលប្រាប់គឺខ្ញុំប្រាប់មួយទៀតទៅមុខងារ start up គឺបងប្អូនចូលមកកន្លែងនេះព្រោះអាហ្នឹងសំខាន់ណាគឺបើសិនជាកុំព្យូទ័របងប្អូនបើក enable នៅមុខងារ start up ច្រើនវាធ្វើឲ្យដាច់យឺតខ្ញុំសូមបញ្ជាក់បន្តិចតាក់ទងនឹងមុខងារ start up គឺមានន័យថាព្រោះអីខ្ញុំនិយាយហ្មងទៅគឺដោយសារតែប្រិមត្តបងប្អូនអរគ្នានឹងបាន enable នៅកន្លែងមុខងារ start up ហ្នឹងអញ្ចឹងរាល់ពេលដែលបងប្អូនអរគ្នាធ្វើការបិទ computer ហើយបងប្អូនធ្វើការបើកនៅ computer មកវិញពេលដែលយើងបើក computer វិញគឺវាយូរហ្មងគឺវា slow ហើយ
vì miền cam thì chỉ trao được chữ Chrome rồi có IDM rồi có cam thì xem Photoshop Sony Vegas việc vừa cả bài auto mà tích luôn ấy nhé chẳng cứ vì luôn cái này này chẳng ai bàn chơi việc thôi computer bao giờ nó cứ bị đạo dịch chẳng bông ôn từ để vừa cả bật nơi một nghĩa startup nè chẳng nhung sự không tại bông ôn dối vì nhung trong phải chạy cho bạn tích của ấy miền bông ôn các cái quạt ở Spanish biển nâng trong tới cái quạt nhung dưới tới cái quạt dối lên ok chẳng bông ôn mà sân chỉ bông ôn trong bắt ở đây tham một nhiều mình cứ ai thôn hẹp hơn nó cứ việc bàn ở những bọn nhóm cứ việc bàn anh bỏ automatic nhân nhân phơ đi sẽ bỏ với cháu cứ dương cho châu lại ai thôn hẹp hơn hay bông ôn ở nhiều mơ cái này mình kiện đi sẽ bỏ nó cho đi sẽ bỏ nữa má bông ôn năng khiến cứ việc năng đi sẽ bỏ hay nhầm xong bật nơi một nhiều một dùng tiết bật với cháu mong trộm mấy ok trộm bạn bật đây ai để ấm của bạn bật đáy cứ nhung ở trong cái việc anh bỏ cho nên chẳng vì thôi những bọn nhóm việc đại dịch ok trong mong bọn ai mơ tới cầm thì mới nát đại việt startup còn ai đến chương thuộc cả đi sẽ bỏ về trả đây ok chẳng ở video bọn nhóm cứ nhóm miền tập phần năng tế hay bà sân chỉ computer bộ bông ôn vì nơi tại đã dịch khlang mỏng cứ dương admin chùm rơ tê cứ tại mà trong bọn admin miền tại thuộc cả chu chào ấy của dương phở là bỏ free cứ việc tập phần năng bộ Windows nó tập hợp du năm đó tập vì năm chiêng 7 năm 4 năm cứ đảo đình đảo chưa trong miền tại chu chào đây ok chắc là nhom sẽ không tha vậy để nhom bạn đăng hay vậy để nhom bạn chạy lên tới bông bồn ở ní sẽ không tạo bông bồn ở ní dối hay bà sân chỉ miền không hot con rồi có bác hát nơi chùm lo nam mối xôm người ta chỉ sai pi xâm nạp bông bồn ở ní ok chắc giờ đừng chúc nhiên ở video cái tiết sống ở con